ប្រិមិត្តជាទីមេត្រីជួយគ្នាក្នុងពេលលំបាកលោកស្រីត្រីដាណាអណិតស្រីសម្រាលកូនមុខបន្ទប់ជួលផ្ដល់ចំនួនថវិកា1000ដុល្លាររូបភាពស្រីដ៏កំសត់ម្នាក់ដែលបានសម្រាលកូនមុខបន្ទប់បានធ្វើឲ្យគ្រួបគ្នាមានការរំជួលចិត្តយ៉ាងខ្លាំងដោយគ្នានេះដែរលោកស្រីត្រីដាណាក៏បានឃើញរូបភាពនិងបានសម្រាញ់ផ្ដល់ការឧបត្ថម្ភជីវភាព1000ដុល្លារផងដែរ ដើម្បីឲ្យគ្រូសាដែលមានឪពុកជាកម្មករនោះយកទឹកដោះស្រ ாய் ទៅញសម្ភារៈឲ្យកូន�្ងាញ់លោកស្រីត្រីដាណាបានសរសេរបែបនេះថាខើញរូបភេមមានអារម្មណ៍ថែក្លោចិតណាស់ខ្ញុំជួយថាវិការដោះស្រ ாய் ជីវភាព1000ដុល្លារសង្ឃឹមថាសុខភាពល្អទាំងអស់គ្នាគាត់ទាំងពីរអ្នកជាប់ជាតាល័យស័កຈັດដល់ពេលចេញទៅហើយតែត្រូវសម្រាលកូនមកបន្ទប់ជួលរបស់ខ្លួនតែម្ដង សំភារៈកូនកើតក៏មិនតាន់បានត្រៀមតែឃើញគ្រូពេទ្យយកចិត្តទុកដាក់ជួយជន់ទៅពេទ្យជប៉ុនក៏រំភើបចិត្តដែរស្ថានភាពពេលនេះឃើញបងប្អូនជាច្រើនជួបការលំបាកពិតជាមិនស្រួលក្នុងចិត្តទេតែដើម្បីចូលរួមគោលវិធានការរដ្ឋាភិបាលក្នុងពេលបັດខ្ទប់នាងខ្ញុំមិនអាចធ្វើសកម្មភាពច្រើនដូចមុនទេកន្លែងណាអាចភ័យជំនួយទៅបាននាងខ្ញុំនឹងភ័យទៅជួយ កម្លាំងមានសមត្ថកិច្ចក្រុមគ្រូពេទ្យនិងថ្នាក់ដឹកនាំសុទ្ធតែមានការងឿយហត់ខ្លាំងពេលនេះសង្ឃឹមថាកូវីដចង្រៃនិងរលាកបាត់ឆាប់ឆាប់ដើម្បីបងប្អូនបានបំពេញការងាររកស៊ីឡើងវិញយើងត្រូវរួមកម្លាំងគ្នាអ្នកមានភារកិច្ចខំប្រយុទ្ធឯអ្នកមិនមានភារកិច្ចចាំបាញ់មានតួនាទីការពារដើម្បីកាត់ប្តាច់ការចម្លងនាងខ្ញុំសង្ឃឹមថានឹងអាចធ្វើសកម្មភាពឆាប់ឆាប់ឡើងវិញ ក្នុងពេលដែលកូវីដ -19 កំពុងរីលដាលនេះលោកស្រីត្រីដាណាក៏បានធ្វើសកម្មភាពជាច្រើនដូចជាការជួយអំណោយដល់អ្នកជួបការលំបាកនិងផ្ដល់ជាការឧបត្ថម្ភជូនកងកម្លាំងនៅតាមគោលដៅនានាយ៉ាងណាក្តីដោយសារការគោរពទៅតាមវិធាននៃការបិទខ្ទមលោកស្រីមិនអាចធ្វើសកម្មភាពបានច្រើនគឺបានផ្ញើតាមគេមួយចំនួនប៉ុណ្ណោះ ជាមិនមើលនឹងភ្នែកឡើយលោកស្រីត្រីដាណាបានជួយឧបត្ថម្ភថាវិការ1000ដុល្លារដល់សិត្រីដែលសម្រាលកូននៅមុខបន្ទប់ជួលនោះឃើញហើយពិតជាអាណិតខឡចិត្តគ្រប់គ្នាតែម្ដងពួកគាត់កំពុងតែជាប់ធ្វើចតាលិខិត14ថ្ងៃហើយក៏ជិតដល់ថ្ងៃដែលគ្រប់ហើយដែរប៉ុន្តែក៏បានសម្រាលកូន លុយកាក់ក៏គ្មានឥឡូវនេះបានជំនួយពីអ្នកស្រីត្រីដាដើម្បីជួយតេញសំភិរៈក៏ដោយជាកត់កុងជីវភាពគ្រួសារបានមួយគ្រាដែរពិតជាគួរឲ្យសសើរខ្លាំងណាស់ទឹកចិត្តលោកស្រីចារហើយតេតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា